នេះអត់បាននំប៉័ងខ្ញុំយកធ្វើម៉េចឆ្ងាញ់ណាស់ណាបាននំប៉័ងហ្នឹងឆ្ងាញ់អត់អត់ឆ្ងាញ់អត់ហើយនឹងព្រះសង្ឃនៅខាងអង្គការពុទ្ធសាសនាហើយសូមរកជូនហើយនឹងបងប្អូនសាសពិសិដ្ឋបាទសូមអរគុណពីអណៃលោកអរមកអរជាខ្ញុំនេះជាដាច់សញ្ញាឆ្ងាយបើចង់ត្រូវការសភោឬក៏សំរិទ្ធសិក្សាក៏វាមានការលំបាកដែរជួយជាស្ដែងសាសនាទី1វាអសរសបោក្រាគៀនហើយចន្លោះតែឈ្នួនតែឈ្នួនហើយអ្នកបាធំវាត្រូវការគ្រប់កម្រិតថ្នាក់ត្រូវការកណ្ដាលឈ្នួនហើយអត់មានចឹងវាអត់កើតខ្ញុំតែជំនួសវាឲ្យតិចកណ្ដាលឈ្នួនដែរប៉ុន្តែ10ថ្ងៃកន្លះខែមិនធ្វើមកវិញផងអត់អីចាំខ្ញុំផ្ញើតាមលោកគ្រូអ្នកគ្រូចឹងសូមអរគុណទីកាយលេងហើយតើពេលនេះគុណសូមបងប្អូនពេលបានសម្ភារៈសិក្សាទាំងអស់ហើយបងប្អូនត្រូវតែមកសិក្សាឲ្យបានរៀងរាល់ថ្ងៃនេះនៅមិញយើងនេះរបស់ថ្ងៃដែលយើងបាទហើយយើងរៀនថ្ងៃណាដែលគ្រូតាមតាមបានរៀនវាក៏មកហើយអរគុណឯងសូមជម្រាបសួរ